នៅថ្ងៃទី8ខែកក្កដានេះក្រសួងសុខាភិបាលបានប្រកាសពីការរកឃើញជំងឺផ្ដាសាយបាក់សី 5N1 ទៅលើក្មេងស្រីម្នាក់អាយុ5ឆ្នាំនៅភូមិពោឃុំព្រះបាទជន់ជុំស្រុកគិរីវង្សខេត្តតាកែវតាមការប្រកាសរបស់ក្រសួងសុខាភិបាលករណីកើតមានជំងឺផ្ដាសាយបាក់សីទៅលើមនុស្សនេះគឺត្រូវបានរកឃើញនៅថ្ងៃទី7ខែកក្កដាតាមរយៈការបញ្ជាក់ពីវិទ្យាស្ថានសុខភាពសាធារណៈបាទតាមក្រសួងសុខាភិបាលករណីក្មេងស្រីអាយុ5ឆ្នាំនេះគឺបានឆ្លងពីក្មេងប្រុសអាយុ3ឆ្នាំម្នាក់ដែលត្រូវបងប្អូនជីដូនមួយហើយរស់នៅផ្ទះជាមួយគ្នានិងដែលបានរកឃើញថាវិជ្ជមានជំងឺផ្ដាសាយបាក់សី 5N1 កាលពីថ្ងៃទី5ខែកក្កដាឆ្នាំ2024ទោះជាយ៉ាងណាក្រសួងអះអាងថាករណីកើតជំងឺផ្ដាសាយបាក់សីទាំងពីរករណីនេះមានលក្ខណៈស្រាលដោយមានអាការៈគ្រុនក្តៅដែលកំពុងត្រូវបានទទួលការព្យាបាលពីក្រុមគ្រូពេទ្យបាទតាមការសាកសួររបស់មន្ត្រីជំនាញ10ថ្ងៃមុនកើតជំងឺផ្ដាសាយបាក់សី 5N1 នេះមានសត្វមន់សត្វទាបានងាប់ហើយអ្នកជំងឺបានប៉ះពាល់សត្វទាំងនោះខណៈដែលពលរដ្ឋបានយកសត្វងាប់ទាំងនោះទៅធ្វើម្ហូបក្នុងន័យនេះក្រសួងសុខាភិបាលបានព្រមានជាថ្មីឲ្យពលរដ្ឋមានការប្រុងប្រយ័ត្ននិងកុំប៉ះពាល់សត្វបាក់សីដែលឈឺឬងាប់ខណៈដែលជំងឺឆ្លងប្រភេទនេះនៅតែគំរាមកំហែងដល់សុខភាពប្រជាជនកម្ពុជាតែសម្រាប់ករណីអ្នកឆ្លងជំងឺផ្ដាសាយបាក់សីទាំងពីរអ្នកខាងលើត្រូវបានក្រសួងសុខាភិបាលអះអាងថាមន្ត្រីជំនាញបានស្រាវជ្រាវនិងសហការទប់ស្កាត់កុំឲ្យឆ្លងរីករាលដាលទៅក្នុងសហគមន៍សូមរំលឹកថានេះជាករណីថ្មីទៀតនៃជំងឺផ្ដាសាយបាក់សី 5N1 បន្ទាប់ពីកូនក្មេងម្នាក់អាយុ3ឆ្នាំនៅស្រុកកំពង់ត្របែកខេត្តព្រៃវែងបានកើតជំងឺនេះកាលពីថ្ងៃទី25ខែមករាឆ្នាំ2024កាលពីឆ្នាំ2023អាជ្ញាធរសុខាភិបាលកម្ពុជាបានរកឃើញថាជំងឺផ្ដាសាយបាក់សីបានសម្លាប់ក្មេងស្រីម្នាក់អាយុ2ឆ្នាំនៅខេត្តព្រៃវែងនិងបុរសម្នាក់អាយុ50ឆ្នាំនៅខេត្តស្វាយរៀងបន្ទាប់មកនៅថ្ងៃទី23ខែវិច្ឆិកាឆ្នាំ2023ដដែលជំងឺនេះបានកើតទៅលើស្ត្រីម្នាក់អាយុ21ឆ្នាំនៅស្រុកដងតុងខេត្តកំពតបើតាមប្រធានយុគឋានជំងឺឆ្លងនៃក្រសួងសុខាភិបាលចាប់តាំងពីឆ្នាំ2004ដល់ឆ្នាំ2024កម្ពុជាបានរកឃើញអ្នកឆ្លងជំងឺផ្ដាសាយបាក់សី 5N1 ចិត60 ករណីដែលធ្វើឲ្យមានមនុស្សស្លាប់សរុប38នាក់